សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការភ្ជាប់អឺទូដែកបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចូល add device នេះគឺលោតទូដែកនឹងឲ្យស្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងចុចនៅលើទូដែកនឹងមកអញ្ចឹងយើង select យកពាក្យ Wi-Fi នេះខ្ញុំដាក់ Wi-Fi ខាងខ្ញុំផ្ទាល់បាទអញ្ចឹងរងចាំវាបន្តិចបន្ទាប់ពីរងចាំវាហើយគឺវាឲ្យយើងចុចទៅលើប៊ូតុងខាងលើបាទខាងលើសោទូដែកហ្នឹងបាទខាងលើទូដែកហ្នឹងបើកមកដូចសញ្ញាដែលខាងទូដែក5អញ្ចឹងបាទអញ្ចឹងបងបងពេលចុចហើយគឺវាលោតមកដល់ connect device អញ្ចឹងបងប្អូនរងចាំបន្តិចគឺវាលោតលេខអញ្ចឹងលេខនេះគឺលេខសំខាន់ណាបងបងទាំងអស់គ្នាគឺលេខដំបូងគឺបងបងត្រូវចាំឲ្យផ្លេចគឺទុកដើម្បី reset វាបាទអញ្ចឹងគឺពេលដែលវាយហើយគឺវាលោតលេខបន្តលេខនេះគឺយើងវាយនៅលើអឺនៅលើទូដែកហ្នឹងតែម្ដងលេខកូដហ្នឹងបាទនេះគឺរងចាំបន្តទៀតគឺយើងវាយហើយគឺវាទៅដំណាក់កាលបន្តទៀតអញ្ចឹងនៅពេលដែលដល់កន្លែងនេះគឺបងបងទាំងអស់គ្នារួចរាល់ហើយអញ្ចឹងបងបងចុច done ហើយចុច next តែកន្លែងនេះបងបងអាចរើសជា create room ក៏បានដែរបងបងអាចចង់ដាក់អីក៏បានស្អីតាបងបងចង់ដាក់អញ្ចឹងណាបងបងទាំងអស់គ្នាអញ្ចឹងបងចុចនៅលើមួយណាក៏បានអានេះខ្ញុំចុចតាមដែលខ្ញុំប្រាប់ក៏បានឬក៏តាមតែបងបងនេះក៏បានអញ្ចឹងនៅពេលដែលចុចហើយគឺបងបងទាំងអស់គ្នាគឺចុច next បន្តរហូតអញ្ចឹងឥឡូវនេះគឺ សោទ្វារយើងគឺបានភ្ជាប់រួចរាល់តែយើងនៅ add scan ហើយនិង add password បាទនេះគឺ add user ហ្នឹងបាទអញ្ចឹងគឺយើងចុច add user មកបាទអាលេខនេះគឺយើងវាយដាក់ដើម្បី scan នៅលើទូដែកនឹងតែម្ដងបាទ scan នៅលើទូដែកនឹងតែម្ដងអឺអាលេខនេះគឺសម្រាប់ scan ដោះសោទូដែកដើម្បីយើងបើកតែអាលេខកូដមុនមិញហ្នឹងគឺបងបងទាំងអស់គ្នារងចាំ complex ដើម្បីទុកពេលដែលមានបញ្ហាអីទៅគឺយើងទុក reset វាភ្ជាប់សាថ្មីបាទអញ្ចឹងគឺកន្លែងនេះគឺយើងដល់កន្លែងដែលយើងត្រូវអឺ scan ក្រយៅដៃបាទកាលនេះយើងត្រូវភ្ជាប់ក្រយៅដៃទៀតនេះគឺខ្ញុំដាក់ក្រយៅដៃខ្ញុំគឺបងបងទាំងអស់គ្នា scan គ្រប់កលៀនកន្លោះអីទាំងអស់គឺក្រយៅដៃឡើងដាក់ខាងស្ដាំអញ្ចឹងបងចុចយកពាក្យខាងស្ដាំហើយយកដៃចង្អុលតាមតែដៃណាដែលបងបងទាំងអស់គ្នាអឺបងបងទាំងអស់គ្នា scan មិញហ្នឹងបាទគឺយើងបងបងថាខាងដៃស្ដាំហើយ scan ចង្អុលដៃគឺយើងចុចទៅលើចង្អុលដៃអានេះគឺដល់កន្លែងដែលយើងត្រូវអឺអឺបាទកន្លែងនេះគឺបងបងទាំងអស់គ្នាត្រូវអឺចុចទៅលើលេខកូដបាទលេខកូដដែលយើងចុចទី2មិញហ្នឹងណាបងទី2ហ្នឹងជិះយើងយកមកចុចនៅលើកន្លែងទូដែកហ្នឹងដែលយើងអូសដៃឆូតពីលើចុះក្រោមមកឬពីក្រោមឡើងលើទៅវាលោតជាលេខអីអញ្ចឹងបងបងទាំងអស់គ្នាចុចទៅលើលេខកូដដែលបងបងបានដាក់មិញហ្នឹងហើយនឹងចុចតិចទៅវាដំណើរការទៅលើទូដែកហ្នឹងហើយអញ្ចឹងរបៀបការភ្ជាប់ទៅលើទូដែកហ្នឹងគឺមានតែប៉ុណ្ណេះបើសិនជាបងបងមានចំណាប់អារម្មណ៍ទៅលើទូដែកឬក៏បងបងមានចម្ងល់អីតាក់ទងជាមួយទូដែកអាចតាក់ទងមក page Mi Home ច្បារអំពៅផ្ទាល់បាទហ្នឹងហើយអរគុណបងបងទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះបាទអរគុណជំរាបលា។